គ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាដែលជាអ្នកដាំរៀនហើយបងប្អូនដែលតែងតែតាមដានវីដេអូរបស់ខ្ញុំបាទទេពធីតាថ្ងៃនេះថ្ងៃទី23ខែកុម្ភៈឆ្នាំ2026ត្រូវនឹងពេលវេលាមួយគឺរដូវផ្កាផ្លែរបស់ទុរេននៅឆ្នាំ2026បាទរដូវកាល2026នេះផ្កាទុរេនច្រើនវគ្គបន្តិចបាទមានវគ្គទី1វគ្គទី2វគ្គទី3ទៅតាមចំការនីមួយៗដែរជាក់ស្ដែងឥឡូវនេះខ្ញុំនៅក្នុងចំការទុរេនតកាំងរតនគិរីនៅក្នុងខេត្តរតនគិរីបាទដើមដែលនៅកំពុងតែវត្តមាននៅជាមួយខ្ញុំបាទនេះគឺដើមទុរេនមួយឈ្មោះថាថងលិនជុងបាទថងលិនជុងគឺមានន័យថាជាពូជទុរេនមួយប្រភេទដែលបងប្អូនយើងកម្រនឹងបានឃើញកម្រនឹងជួបណាស់តែតកតងទៅថាអ្វីដែលជាគុណសម្បត្តិគុណវិបត្តិរបស់ថងលិនជុងយើងក៏អត់ទាន់ដឹងច្បាស់ដែរដោយសារអីក្នុងចំការទុរេនតកាំងនីមួយៗតែងតែដាំចម្រុះពូជគ្រាន់តែពូជណាថ្មីថ្មីយើងដាំបន្តិចបន្តួចគ្រាន់ឲ្យបានដឹងថាពូជសន្តាននីមួយៗវាបែបម៉េចព្រោះថាក្នុងនាមយើងអ្នកសិក្សាផ្នែកទុរេនយើងត្រូវឲ្យដឹងឲ្យបានច្រើនដើម្បីថាពូជណាល្អទាំងគុណវិបត្តិទាំងគុណសម្បត្តិត្រូវឲ្យបានដឹងច្បាស់កុំឲ្យបងប្អូនដាំតាមทั้งពូជនេះល្អពូជនោះមិនល្អជាក់ស្ដែងដោយពូជមួយទុរេនក្រហមអញ្ចឹងកាលពី5 6ឆ្នាំមុនទុរេនក្រហមពួកខ្ញុំទិញមួយដើមសុទ្ធតែ50ដុល្លារយកមកដាំឃើញតាមរូបភាពជាលទ្ធផលជាក់ស្ដែងឃើញថាទុរេននោះហូបអត់កើតទេបាទអញ្ចឹងថ្មីថ្មីឃើញមានគេបង្ហោះលក់ពូជនឹងទៀតអញ្ចឹងសបញ្ជាក់ឲ្យឃើញថាអ្នកលក់ពូជចង់បានតែថវិកាពីបងប្អូនតែគុណសម្បត្តិនិងគុណវិបត្តិអត់បានបញ្ជាក់ជូនបងប្អូនទេអញ្ចឹងហើយបានបងប្អូនថាកុំឆ្ងល់ថាហេតុអីបានចការទុរេនតកាំងដាំច្រើនពូជម៉េះពី3កន្លែងហ្នឹងដើម្បីបានជាបទពិសោធន៍ជូនទៅដល់បងប្អូនអញ្ចឹងជាក់ស្ដែងថងលិនជុងហ្នឹងក៏អញ្ចឹងដូចគ្នាអត់ទាន់ដឹងថាផ្លែហ្នឹងរសជាតិម៉េចព្រោះมันអាចយកជាគោលការណ៍បានថាដាំនៅទីនោះឆ្ងាញ់ហើយមកទីនេះយ៉ាងម៉េចក៏អត់ច្បាស់ដែរដោយតែឪខៈនៅដែលជាគេដំណែលដែលជាអត្តសញ្ញាណនៃជាតិយើងក៏ដូចគ្នាដែរឪខៈឆ្ងាញ់តែនៅកពតក្រៅពីហ្នឹងឪខៈយកទៅដាំរតនគិរីនេះក៏ហូបអត់ឆ្ងាញ់ដែរកំពង់ធំក៏ហូបអត់ឆ្ងាញ់ដែរមេមត់ក៏ហូបអត់ឆ្ងាញ់ដែរអញ្ចឹងទេមិនមែនថាគ្រប់ពូជទាំងអស់ហើយដាំនៅទីតាំងណាឆ្ងាញ់ដូចគ្នាទាំងអស់នោះទេអត់អញ្ចឹងទេដោយពូជដែរបាទអញ្ចឹងនៅក្នុងអត្តន័យនេះថងលិនជុងខ្ញុំចង់ថាបង្ហាញជូនបងប្អូនថានៅក្នុងចំការទុរេនតកាំងក៏មានដាំពូជនឹងដែរតែរសជាតិយ៉ាងណាតតែតាមដានទាំងអស់គ្នាខ្ញុំនឹងបង្ហាញវីដេអូរហូតទៅដល់ការបកសាច់ជូនបងប្អូនថារសជាតិវាយ៉ាងម៉េចបាទពីមួយឆ្នាំទៅមួយឆ្នាំក្រុមការងាររបស់តកាំងគឺតែងតែសិក្សាស្រាវជ្រាវទាំងពូជទាំងការថែទាំទៅលើដំណាំទុរេននេះហើយនឹងរិះរកនៅជីនៅថ្នាំទាំងសត្វល្អិតទាំងជំងឺទាំងបំពន់ដើមទាំងថែទាំការផ្លែដើម្បីជូនមកដល់ក្រុមការងារនៅក្នុងចំការផងក៏ជូនទៅដល់អតិថិជនដែលគាំទ្រជាមួយផលិតផលរបស់ក្រុមហ៊ុនជីធម្មជាតិ EHM ដែរដើម្បីទៅឲ្យគាត់បំពេញបំណងនៅដំណាំទុរេនរបស់គាត់បានត្រឹមត្រូវពេលណាដែលគាត់ដើរតាមគោលការណ៍របស់តកាំងគោលការណ៍របស់ក្រុមហ៊ុនជីធម្មជាតិ EHM គាត់តែងតែរំពឹងថាដំណាំទុរេនរបស់គាត់បានល្អហើយត្រូវមានផ្កាផ្លែនោះគប្បីប្រសើរដែរមិនមែនបានតែផ្លែហើយងាប់ដើមក៏គាត់មិនទទួលយកដែរហើយមិនមែនផ្គប់ចិត្តគាត់បានតែផ្កាឡើងព្រួងព្រាតចុងក្រោយអត់មានផ្លែជូនគាត់ក៏អត់កើតដែរអញ្ចឹងយើងត្រឡប់មកបញ្ហាបោះថងលិនជុងវិញសន្តាននៃផ្កាគឺថងលិនជុងគឺផ្ការាងធំធំទម្រង់ដូចបើសន្តាននៅផ្កាខាងក្រៅប្រហាក់ប្រហែលនឹងរី6ដែរបាទបងប្អូនឃើញហើយតងវែងវែងអញ្ចឹងទៅហើយផ្ការៀងពណ៌ខៀវបែកលឿងបន្តិចបន្តិចអញ្ចឹងដែរទម្រង់ដូចរី6បាទទម្រង់គឺប្រហាក់ប្រហែលនឹងរី6ក៏ប៉ុន្តែអ្វីដែលខុសប្លែកគឺតកតងទៅនឹងស្លឹកបាទយើងទៅមើលស្លឹកវិញគឺស្លឹកលៀសលៀសវែងវែងបាទខ្សែធ្លាក់មកវែងវែងបាទអញ្ចឹងស្លឹករបស់ ថងលិនជុងអ្នកខ្លះអត់ស្គាល់អាចនឹងថាងអាវែងវែងលៀសលៀសនឹងមកតរៀនព្រៃទេឬក៏តរៀនបុរាណទេតាមពិតមិនមែនអញ្ចឹងទេណាថងលិនជុងទម្រង់អញ្ចឹងហើយមែកក៏រៀងរញ៉េរញ៉ៃដែរអញ្ចឹងថនលិនជុងខ្ញុំបង្ហាញប៉ុណ្ណឹងហើយតាក់ទងទៅនឹងផ្កាវាក៏ប្រហាក់ប្រហែលចំរដូវដូចតែមុនថងដូចតែពូជដតីដតីទៀតដែរតែតាក់ទងទៅនឹងអាយុកាលថាចាប់ផ្ដើមពីផ្ការីករហូតទៅដល់ទុរេននឹងអាចប្រមូលផលបានឬក៏រាប់ថាទុរេននឹងចាស់អាចទុំបានក៏អត់ទាន់បញ្ជាក់បងប្អូនច្បាស់ថាមានរយៈពេលប្រហែលថ្ងៃដែរអ្វីដែលច្បាស់លាស់តតែតាមដានទាំងអស់គ្នានៅវីដេអូក្រោយៗទៀតបាទអញ្ចឹងពាក់ព័ន្ធទៅនឹងផ្កាប៉ុណ្ណេះមិនថាតែថងលិនជុងមិនថាថាមូសាំងឃីងមុនថងរី6អីទេយើងផ្ដោតទៅលើការដាក់ទឹកឲ្យបានត្រឹមត្រូវបាទហើយការដាក់ទឹកក៏ខ្ញុំនៅចង់បញ្ជាក់បងប្អូនទៀតថាកុំព្យាយាមទៅតាមនាទីទៅតាមអីទៅតាមសន្តានដីរបស់បងប្អូនជាក់ស្ដែងបើគិតពីការដាក់ទឹកឲ្យបានត្រឹមត្រូវគិតតាំងពីបរិយាកាសជុំវិញគិតតាំងពីខ្យល់គិតតាំងពីស្ថានភាពនៃដីបាទហើយនឹងគិតពីទម្លាប់នៃការដាក់ទឹកជូនគាត់ពីមុនមកដូចគ្នាដែរបាទពួកអីពីវគ្គនេះបងប្អូនខ្លះគាត់ប្រអត់ឡើងដល់ថ្នាក់ជ្រុះស្លឹកក៏មានដែរហើយដល់ដំណាក់កាលខ្លះទៀតគាត់ដាក់ឡើងកញេះកញ្ញាអស់ក៏មានដែរបាទអញ្ចឹងពាក្យថាការស្រោចទឹកពេលនេះឲ្យបានត្រឹមត្រូវកម្រកំណត់ឲ្យបានត្រឹមត្រូវណាស់អាស្រ័យទៅនឹងស្ថានភាពជាក់ស្ដែងនៅក្នុងចំការរបស់គាត់ទាំងអស់បាទនេះគឺគ្រាន់តែពាក្យបន្ថែមមួយនៅក្នុងវគ្គនៃការផ្កាផ្លែទាំងអស់ទេប៉ុន្តែអ្វីដែលសំខាន់ខ្ញុំចង់បង្ហាញបងប្អូនថាថងលិនជុងនៅក្នុងចំការទុរេនតកាំងរតនគិរីចាប់ផ្ដើមផ្កាផ្លែហើយនៅឆ្នាំនេះអញ្ចឹងតាមដានទាំងអស់គ្នាថាតើរសជាតិថងលិនជុងនៅថ្ងៃខាងមុខខ្ញុំគិតរំពឹងថាប្រហែលជាពីបែកផ្ការហូតទៅដល់អាចទុំបានប្រហែលជា9ឬក៏100ថ្ងៃតែប៉ុណ្ណោះទេអញ្ចឹងរសជាតិនឹងបង្ហាញនៅពេលនោះក្នុងឱកាសនេះខ្ញុំបាទទេពធីតានៅក្នុងចំការទុរេនតកាំងរតនគិរីសូមអរគុណសូមជម្រាបលា